ហើយល្បីណាមិនល្បីតែស្លេកទៅធ្វើប៉ុនមានលុយតែ3000មកវិញ50000នេះគេជូនគាត់ហេចាប់ចាប់ចាប់ហីថៃបងតាស្លេកនេះលេងគ្រឿងញៀនមែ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 នមកដល់ទៀតហើយបងប្អូនទស្សនិកជនវគ្គសំណើចសើចអាក់អាយសបាយបាត់ទុកកង្វល់មើលចុះអតិថិជនរបស់កាហ្វេដើមប្រង់ពេលជួបជុំគ្នាបញ្ចេញវោហារវាចាពីនេះពីនោះមិនចេះទំនេរមាត់ទេនិយាយដើមគេតើធូទ្រូងអ្នកខ្លះគិតមិនច្បាស់ត្រូវគេសំពងព្រោះតែសំដីឲ្យអ្នកដតីត្រូវទុកខាឥឡូវតាស្នេហ៍ចុកអោរាព្រោះតែវាចាខ្វះការបិណ្ឌអីយ៉យអីយ៉ះនៅមិនសុខនឹងសូមរួចចាំទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង8ដល់ម៉ោង9យប់និងមានចាក់ផ្សាយជូនទស្សនាឡើងវិញនៅរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1ដល់ម៉ោង2រសៀលពី Nine Color Production តាមរយៈកញ្ចក់ទូរទស្សន៍ My TV តែមួយគត់របស់មាត់នឹងជូនដោយ Johnny Drive ខោទឹកនំកុមារលេខ1នៅកម្ពុជាបងប្អូនយើងមានបន្តិច Johnny Drive ផងវិញត្រូវតែរត់ឌីរត់ឌីមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់